រជនស៊ីឈ្នួលដឹកឈើប្រណិតមួយគ្រឿងបានក្រឡាប់ផ្ងាជើងនៅក្នុងក្រុងស្ទឹងត្រែងរជនម៉ាក់សាន់យ៉ុងមួយគ្រឿងដែលគេដឹងថាជាក្រុមស៊ីឈ្នួលដឹកឈើប្រណិតចេញពីឧស្សាហកម្មវរៈជ័យទៅលក់នៅក្នុងប្រទេសវៀតណាមគឺបានក្រឡាប់ផ្ងាជើងនៅលើកំណាត់ផ្លូវលេខ 7A ស្ថិតនៅក្នុងសង្កាត់សាមគ្គីក្រុងស្ទឹងត្រែងគ្រាដែលរជននោះបើកក្នុងល្បឿនលឿនហេតុការណ៍នេះគឺបានកើតឡើងកាលពីថ្ងៃទី24សីហាម្សិលមិញសមត្ថកិច្ចបានឲ្យដឹងថារជនជួបគ្រោះថ្នាក់នោះគឺមានម៉ាក់សាន់យ៉ុងពណ៌សគ្មានស្លាកលេខនិងមានម្ចាស់ឈ្មោះហេងរស់នៅក្នុងភូមិកញ្ចាញគោកឃុំស្រែសម្បូរស្រុកសៀមប៉ាងប្រពន្ធបន្តថាតំណងជាអ្នកបើកងុយដេកហើយបើកលឿនផងពេលមកដល់ផ្លូវកោងចំណុចខាងលើក៏ក្រឡាប់ផ្ងាជើងតែម្ដងក៏ប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយពុំមាននរណាម្នាក់រងគ្រោះនៅក្នុងហេតុការណ៍គ្រោះថ្នាក់នេះទេក្រៅតែពីការខ្ទាតចេញឈើប្រណិតមកក្រៅហើយម្ចាស់លើកប្រម៉ូដាក់រយុទ្ធថ្មីមួយទៀតចាញ់ទៅបាត់នោះក្រោយការហៅសមត្ថកិច្ចពុំបានចាប់វិធានការរយុទ្ធនោះទេដែលអនុញ្ញាតឲ្យម្ចាស់យកទៅជួសជុលដោយខ្លួនឯងគួរបញ្ជាក់ថាឈ្មោះហេនេះជាឈ្មោះរកស៊ីឈើឈ្មោះស៊ីឈ្នួលដឹកឈើប្រណិតយ៉ាងសកម្មពីតំបន់អូសៀនជាវរៈជ័យដែលឆ្លងកាត់ខេត្តស្ទឹងត្រែងនិងក្រចេះឈ្មោះទៅកាន់ផ្សារទីផ្សារនៃប្រទេសវៀតណាមរជននិងឈើប្រណិតរបស់ឈ្មោះរូបនោះក៏ធ្លាប់ត្រូវបានសមត្ថកិច្ចចាប់ដែរកាលពីអំឡុងខែសីហា2015ទោះបីជាយ៉ាងណាក៏ដោយចំណាត់ការនេះមិនបានធ្វើឲ្យសកម្មភាពដឹកជញ្ជូនឈើប្រណិតថមថយឡើយបាទហើយយើងដឹងហើយនៅក្នុងអត្តបទព័ត៌មានបញ្ជាក់ថាជនដែលបានដឹកឈើប្រណិតហើយបង្កគ្រោះថ្នាក់ចរាចរណ៍នេះក៏ធ្លាប់មានប្រវត្តិពាក់ព័ន្ធទៅនឹងការដឹកឈើដែរក៏ប៉ុន្តែយើងឆ្ងល់ថាហេតុអីបានជាមិនមានវិធានការអ្វីយើងចង់ដឹងថាតើឈើរបស់គាត់ដឹកហ្នឹងគឺមានច្បាប់ឬក៏អត់ច្បាប់ដឹកចេញពីណាឲ្យច្បាស់លាស់ហើយហេតុអីបានជាមិនមានចំណាត់ការបែបនេះហើយអញ្ចឹងហើយបានជាប្រជាពលរដ្ឋបានលើកឡើងថានៅតែមិនមានចំណាត់ការច្បាស់លាស់ពាក់ព័ន្ធទៅនឹងការដឹកជញ្ជូនបាទឈើប្រណិតបើករណីនេះគឺនៅក្នុងខេត្តស្ទឹងត្រែងនៅក្នុងក្រុងស្ទឹងត្រែងតែម្ដងគឺគេដឹងថាការដឹកជញ្ជូនឈើនៅរយុនេះគឺចាញ់ពីឧស្សាហកម្មវរៈជ័យបាទទៅលក់នៅក្នុងប្រទេសវៀតណាមបាទ